ែនទេបាទចាយោយស្រន់គ្នាបាទដើរមួយមួយគីមទាំង5នាក់របស់យើង ready to go ហើយនេះ5នាក់ដដែលចាត់អានេះតាក់ចេះហើយជួយនេះបាទ Hello ពីជន Hello Hello ណូស្ពីននោះគឺស្ពានដែលយើងផងដើរឆ្អងកាត់ចាអូនជួយស្អីខំជើងអត់ទេស្អីខំជើងនេះគឺស្ពានយោលមិនត្រូវពីរយ៉ាងនេះមិនត្រូវពីរយើងតាក់នេះមួយអត់ទៅលើទៅតាក់អាខ្វេនេះជាមួយនេះទៅមួយជួលខ្ញុំនិយាយចឹងអស់ជើងបាត់ទៅដល់នោះប្រើអានោះទៀតណាគេដាក់កាន់ថតតាក់កន្លែងផ្សេងវីដេអូតែមួយខ្ញុំចង់ថតស្វីនយោចាហើយមួយនេះមានឈ្មោះថាស្ពានយោលអញ្ចឹងយើងអាចទៅម្ដងម្នាក់ទៅខាងចុងខាងនោះឲ្យខាងតចាចាំទៅមានពេកមិនខ្លីណាដល់តែម្នាក់ម្ដងចាម្នាក់ម្ដងរហូតដល់គាត់ទៅដល់ហើយពោះពាក់កណ្ដាលខ្ញុំនឹងអុយគាត់ម្នាក់ទៅទៀតចាចាអញ្ចឹងបងចារានឹងមានបានកម្មដែរហ្នឹងបងអស់នេះលោកជាខាកុហកលោកគ្រូចារានេះប្រហែលបានកម្មលោកគ្រូ56ចាអញ្ចឹង56ម៉ែត្រយើងត្រូវធ្វើដំណើរដោយថ្មើរជើងហើយនឹងគេហៅស្ពានយោលនេះឧបករណ៍យើងត្រៀមមានច្រើនណាស្អីដូចកង់ឡាននេះគឺឧបករណ៍សុវត្ថិភាពខ្សែក្បាត់សុវត្ថិភាពដែលយើងពាក់អត់ប៉ាវណាអត់ប៉ាវអញ្ចឹងបើសិនយើងដើរយើងត្រូវការមានមួកទៅហ៎ត្រូវការមួកសុវត្ថិភាពខ្សែការពារពួកការពារផ្លែច្បាក់មកពីលើផងនេះក្រុមយើងម្នាក់គាត់រៀបចំចេញដំណើរទៅហើយស្ពាននេះស្ពាននេះមានកង់អញ្ចឹងចាំបែបថតកម្មវិធីគាត់យើងបោះវិញចាទៅបងជីវិតបងលោកប្រដៃចោលមិនចោលបីយើងកំពុងតែធ្វើដំណើរទៅហ្គេមទី3ឈ្មោះអីគេហ្គេមទី3អ្នកគ្រូនេះហ៎ចាឥឡូវយើងធ្វើដំណើរទៅហោះស្ពានអាកាសហោះស្ពានអាកាសចម្ងាយកំពស់ប៉ុន្មានម៉ែត្រអ្នកគ្រូ21ម៉ែត្រកំពស់21ម៉ែត្រចម្ងាយប្រវែងវា210ម៉ែត្រប្រវែង210ម៉ែត្រចាស្ពានហោះពីលើស្ពានចុះមកដល់ដីតែម្ដងចា210ម៉ែត្រអញ្ចឹងខ្ពស់ដែរ200ម៉ែត្រចាលើស្ពានជិត200ម៉ែត្រខ្ពស់ដែរបងប្អូនសោះពីមុខគាត់ខ្ពស់គាត់ទៅអាម៉ាក៏បានយកឲ្យទូមួយនេះត្រែកណាហើយគូនេះចាប់ផ្លែអីគេចាប់បោកស្ដីសួស្ដីសួស្ដីមានអារម្មណ៍យ៉ាងណាដែរគឺបានជី3 4ដំណាក់កាល
បាទដល់ដំណាក់កាលនេះឆ្លងផុតចឹងហើយណាបកកុំទីស្រន់ទៀតអារម្មណ៍កណ្ដាលរំភើបជាងនេះទៀតគេថាទៅរួចទេស្ពានអាកាសពេលលោកសង្ឃគឺស្ពានអាកាសច្បាក់ហោះទីច្រឡំស្ពានអាកាសពេលលោកសង្ឃទៅតើឥឡូវយើងអាចចាំគ្នាយើងដល់គោលដៅ2អ្នកសិនព្រោះស្ពាននេះយើងមិនអាចទៅម្ដងទាំងអស់គ្នាបានទេព្រោះវាមានសភាពរៀងទូចបន្តិចអញ្ចឹងយើងទៅម្ដង2អ្នកទីនេះគឺលក្ខណៈផ្សងព្រេងទេបាទគឺយើងមានកន្លែងដែលផ្សងព្រេងជាច្រើនដែលយើងឆ្លងកាត់3 4កន្លែងមកហើយមកផឹកនេះគឺទីទៀតយើងនឹងជីកតោងអីអីគេគេហៅជីកអីគេអានេះស្ពានអាកាសផុតពីស្ពានអាកាសតែយើងជីកខ្សែរត់ហោះចម្ងាយ200ម៉ែត្រជាងយើងមើលសត្វធម្មជាតិទាំងអស់ជុំវិញពួកយើងពួកយើងមកទីនេះគឺគោលបំណងគឺមកដើម្បីសិក្សាចំណិតមួយចំណុចដែលពួកយើងអត់ទោះធ្លាប់បានជួបដូចជាយើងធ្វើការជាលក្ខណៈធីមហើយយើងមកឆ្លងកាត់ឧបសគ្គមួយចំនួនដែលពួកយើងអត់ធ្លាប់ឆ្លងកាត់ដើម្បីពួកយើងមានស្មារតីរឹងមាំស្វាហាប់បងប្អូនព្រោះលក្ខណៈស្ពាននេះគឺសិនបើយើងធម្មតាយើងឆ្លងទៅមានអារម្មណ៍ថាភ័យសិនបើយើងអត់ធ្លាប់ឆ្លងឧបសគ្គស្ពានមួយនឹងព្រោះវាមានកម្ពស់ខ្ពស់ហើយវាយល់ប៉ុន្តែដល់យើងឆ្លងកាត់រាល់ថ្ងៃទៅប្រហែលជាវាធម្មតាចំពោះខ្ញុំគឺដំបូងគឺរៀងភ័យដែរនេះជាលើកដំបូងប៉ុន្តែថាបីដូចជាធម្មតាព្រោះឆ្លងកាត់ឧបសគ្គផ្សេងច្រើនមកហើយនេះគឺខ្ញុំកំពុងតែធ្វើដំណើរទៅហើយនេះជាស្ពានកលៈទី2នេះដែលក្រុមពោះណាបាទយើងមានវល់នៅជុំវិញដីចរាដីចរាលើស្ថានភាពជុំវិញអូ
គឺយើងត្រូវការខ្សែសុវត្ថិភាពដើម្បីសុវត្ថិភាពពួកយើងទាំងអស់គ្នាអញ្ចឹងយើងមកទីនេះគឺត្រូវការខ្សែសុវត្ថិភាពបានយើងអាចឆ្លងស្ពាននឹងបានកងពន់ទី3ចាយើងដល់កងពន់ទី2ទី3ដៃផុតមកក្រោមចាសំខាន់ផុតអានេះដៃដៃណាបងខ្លាំងកាន់អានេះមិនប្រឹងតោងខ្សែអង្គុយមកស្រួលនេះចាតិចគ្រុតប្រឹងចុះចាប់ចប់ណាបងតោអើយតោតោបងចុះកែចុះខ្ញុំចាប់ខ្សែនេះអស់តិចខ្ញុំចាប់ដល់ដេកនេះលឺពេកយ៉ាប់តោ1 2 3ចាប់ចាប់ទៅនោះមិនតាចាប់ទៅទងមកណាត្រៀម1 2 3 4 5 ូូអាយ Hello Hello សួស្តីខ្ញុំអាចធ្វើបានមកទៅខោ Okay let's go អេបាយបាយលើកចុះអូអេ